ជំរាបសួរខ្ញុំបាទឈ្មោះសេងសុភ័ក្រជាសិស្សឆ្នាំទី12កនៃសាលាវិទ្យាល័យអង្គការលើកស្ទួយប្រជាពលរដ្ឋសប្តាហ៍ខ្ញុំបាទរស់នៅទីក្រុងភ្នំពេញខ្ញុំបាទមានបងប្អូនចំនួន2នាក់ដែលខ្ញុំគឺជាកូនទី2នៅក្នុងគ្រួសារឪពុកម្ដាយរបស់ខ្ញុំប្រកបដោយមុខរបរលក់បន្លែតិចតួចនៅឯផ្សារហើយគ្រួសាររបស់ខ្ញុំគឺមានជីវភាពមិនសូវធូរធារប៉ុន្មានទេមូលហេតុដែលគ្រួសារខ្ញុំមិនសូវធូរធារគឺដោយសារតែកាលពីមុនហ្នឹងឪពុកម្ដាយរបស់ខ្ញុំហ្នឹងគឺលក់បន្លែអត់ទៅដាច់ទេដោយសារតែមានការលក់ច្រើននិងលក់ប្រកួតប្រជែងគ្នាច្រើនកាលពីមុនខ្ញុំបាទរៀននៅឯស្រុកហើយខ្ញុំបាទបានស្គាល់សាលានេះឡើងគឺដោយសារតែការណែនាំពីអ៊ំចិត្តខាងតែនៅស្រុកជាមួយគ្នាតែបានណែនាំថាសាលានេះគឺល្អនឹងរៀនឥតគិតថ្លៃនិងតែងតែផ្ដល់នៅការឧបត្ថម្ភជារៀងរាល់ខែនិងរាល់ឆ្នាំផងដែរពេលដែលខ្ញុំរៀននៅស្រុកហ្នឹងគឺខ្ញុំរៀននៅឯខេត្តព្រៃវែងការដែលខ្ញុំរៀននៅទីនោះគឺខ្ញុំរៀននៅថ្នាក់ទី2ដល់ពេលដែលខ្ញុំបានមករៀននៅសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋគឺខ្ញុំបានរៀននៅថ្នាក់ទីមត្តេយ្យដែលចូលនៅក្នុងឆ្នាំ2015ពេលដែលខ្ញុំរៀននៅស្រុកហ្នឹងគឺគ្រួសាររបស់ខ្ញុំគឺជួបការលំបាកដោយសារតែខ្ញុំបានរស់នៅជាមួយនឹងលោកយាយរបស់ខ្ញុំរីឯឪពុកម្ដាយរបស់ខ្ញុំហ្នឹងគឺបានឡើងមកធ្វើការនៅឯភ្នំពេញយាយរបស់ខ្ញុំគឺប្រកបដោយមុខរបរដូចជាការធ្វើស្រែចម្ការនិងការធ្វើឈ្នាងឬក៏ការធ្វើកញ្ច្រែងដើម្បីលក់នៅផ្សារឬក៏លក់ទៅកាន់បងប្អូនដែលនៅក្នុងភូមិនៅពេលដែលខ្ញុំឡើងមករៀននៅទីក្រុងភ្នំពេញហ្នឹងគឺខ្ញុំឡើងមករៀននៅក្នុងឆ្នាំ2014ប៉ុន្តែនៅពេលដែលខ្ញុំបានចូលរៀននៅក្នុងសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋហ្នឹងគឺខ្ញុំបានចូលរៀននៅក្នុងឆ្នាំ2015តាមរយៈអ៊ំដែលនៅជិតខាងដែលបានណែនាំអំពីសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋដែលបានប្រាប់ទៅកាន់ម្ដាយរបស់ខ្ញុំថាសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋហ្នឹងគឺជាសាលាដែលតែងតែផ្ដល់នូវការអប់រំល្អនិងតែងតែផ្ដល់នូវសម្ភារៈនៃការសិក្សានិងការឧបត្ថម្ភជារៀងរាល់ខែនិងជារៀងរាល់ឆ្នាំផងដែរហើយអនាគតរបស់ខ្ញុំគឺខ្ញុំចង់ធ្វើជាបញ្ជាការឋានអង្គរៈពីព្រោះដើម្បីជួយសង្គមជាតិជាពិសេសហ្នឹងគឺដើម្បីជួយក្នុងការជ្រោមជ្រែងគ្រួសារដើម្បីឲ្យមានជីវភាពធូរធារជាងមុននៅពេលដែលខ្ញុំចូលនៅរៀននៅសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋហ្នឹងគឺខ្ញុំទទួលបាននៅចំណេះដឹងថ្មីជាច្រើននិងទទួលបាននៅបទពិសោធន៍ជាច្រើនដូចជាទី1ហ្នឹងគឺទទួលបាននៅការចូលរួមប្រកួតក្នុងកម្មវិធីប្រកួតជជែកដេញដោលហើយជាពិសេសហ្នឹងគឺខ្ញុំបានធ្វើជាក្រុមសិក្សាសិស្សនៃសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋដែលធ្វើឲ្យខ្ញុំទទួលបាននៅបទពិសោធន៍ថ្មីចំណេះដឹងថ្មីនិងការអប់រំទៅកាន់កុមារជាច្រើនដែលនៅក្នុងសាលាហ្នឹងដើម្បីឲ្យកុមារទាំងនោះនឹងមានវិន័យល្អនិងសណ្ដាប់ធ្នាប់នៅក្នុងសាលាបន្ថែមពីនេះទៅទៀតនឹងខ្ញុំក៏បានចូលរួមក្នុងកម្មវិធីជាច្រើនដូចជារៀបចំនៅកម្មវិធីសង្ក្រាន្តកម្មវិធីគ្រីស្មាស់ក៏ដូចជាកម្មវិធីនៃការរៀបចំនៅកម្មវិធីប្រកួតជជែកដេញដោលនិងបានធ្វើជា MC ដើម្បីចែកប័ណ្ណសរសើរនៅក្នុងកម្មវិធីដូចជាការចែកប័ណ្ណសរសើរទៅកាន់កុមារនិងបានធ្វើជា MC នៅក្នុងកម្មវិធីប្រកួតជជែកដេញដោលផងដែរជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណទៅដល់ស្ថាបនិកសាលាដែលបានបង្កើតសាលានេះឡើងដែលធ្វើឲ្យខ្ញុំទទួលបាននូវចំណេះដឹងនិងបានអភិវឌ្ឍខ្លួននឹងក្លាយទៅជាយុវជនម្នាក់ដើម្បីចូលរួមសកម្មភាពក្នុងសង្គមក៏ដូចជាទទួលបាននូវចំណេះដឹងជាច្រើនហើយក៏សូមអរគុណទៅដល់ម្ចាស់ sponsor និងអ្នកដែលតែងតែផ្ដល់នូវជំនួយដល់សាលាអង្គការលើកស្ទួយប្រជាពលរដ្ឋដែលតែងតែផ្ដល់នូវដូចជាអង្គសម្ភារៈសិក្សាដើម្បីឲ្យកុមារនៅក្នុងសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋនឹងទទួលបាននូវសម្ភារៈសិក្សាដើម្បីឲ្យពួកគេនឹងទទួលបាននូវការសិក្សាដែលល្អនិងទទួលបាននូវអនាគតភ្លឺស្វាងនាពេលអនាគត